មានអនអេណារូបសំណាក់សេះសមុទ្រកម្ពុជាល្បីខ្លាំងដល់សង្ហបុរីយកទៅចុះផ្សាយធៀបគ្នានឹងរូបសំណាក់ត្រីក្បាលតោរបស់ខ្លួនរូបសំណាក់សេះសមុទ្ររបស់កម្ពុជាមិនត្រឹមតែកំពុងផ្ទុះការចាប់អារម្មណ៍ខ្លាំងនៅក្នុងស្រុកនោះទេប៉ុន្តែវាកំពុងទាក់ទាញការចាប់អារម្មណ៍មកពីក្រៅប្រទេសផងដែររហូតដល់កាលប៉ុន្មានថ្ងៃមុននេះសារព័ត៌មានសង្ហបុរីបានយកទៅចុះផ្សាយប្រដូចទៅនឹងទឹករូបត្រីក្បាលតោបាញ់ទឹកនៅប្រទេសខ្លួនដែលគេហៅថាមើលាយអិនរូបសំណាក់សេះសមុទ្ររបស់ប្រទេសកម្ពុជាប្រដូចទៅនឹងទឹករបស់សិង្ហបុរីដូចគ្នាប៉ុន្តែខុសគ្នានេះជាអ្វីដែលសារព័ត៌មានសង្ហបុរីបានយកមកចុះផ្សាយដោយដាក់ជាចំណងជើងធំធំសារព័ត៌មានដដែលបានបន្តចុះផ្សាយថាកន្លែងតាក់ទាញទេសចរចុងក្រោយបង្អស់របស់ប្រទេសកម្ពុជារូបសេះសមុទ្របាញ់ទឹកបានធ្វើឲ្យមានការផ្ញើផ្អើលក្នុងចំណោមប្រជាជនសង្ហបុរីនិងអ្នកទេសចរដែលធ្លាប់បានទៅលេងកោះមួយនេះដោយសារតែវាមានរូបរាងស្រដៀងទៅនឹងមើលាយអិនដ៏ល្បីល្បាញជារូបសំណាក់សម្គាល់របស់ប្រទេសសង្ហបុរីរូបចម្លាក់សេះសមុទ្រក្នុងខេត្តកំពតត្រូវបានសម្ពោធជាផ្លូវការនៅថ្ងៃទី10ខែមេសាឆ្នាំ2024ហើយបានបង្ហាញនៅភាពអស្ចារ្យប្រហាក់ប្រហែលនឹងមើលាយអិនរបស់ប្រទេសសង្ហបុរីពលរដ្ឋនិងអ្នកលេងបណ្ដាញសង្គមបានបង្ហាញការផ្ញើផ្អើលខ្លះក្នុងន័យសាទរនិងខ្លះទៀតក្នុងន័យចំអន់លេងដោយប្រៀបធៀបទៅនឹងរូបសំណាក់តោខ្លួនត្រីបាញ់ទឹកនៅសង្ហបុរីនិងដែលបានដាក់ឈ្មោះក្រៅផ្លូវការឲ្យខិតកំពតថាសិង្ហបុរីស្រដៀងនឹងប្រទេសសង្ហបុរីដែលភាសាអង់គ្លេសហៅថាសិង្ហបុរីសារព័ត៌មានសង្ហបុរី Mothership ចុះផ្សាយទៀតថាទាំងសេះសមុទ្រកម្ពុជានិងមើលាយអិនមានកម្ពស់ប្រហែលគ្នា8ម៉ែត្រដូចគ្នាដោយវាមានលក្ខណៈពិសេសរួមមួយហើយមានការបាញ់បង្ហូរទឹកចូលទៅក្នុងសមុទ្រតាមមាត់របស់វាมันខុសគ្នាពីអ្នកដែលទៅលេងនៅសង្ហបុរីនោះទេអ្នកទេសចរដែលមកលេងសេះសមុទ្រនៅកំពតក៏ចូលចិត្តធ្វើត្រាប់តាមរូបសំណាក់ដោយឈរចំហមាត់បាញ់ទឹកចូលសមុទ្រឬមួយយកមាត់ធ្វើជាត្រងទឹកដែលបាញ់ចេញពីរូបសំណាក់ពីចម្ងាយចំណុចរួមរបស់រូបសំណាក់ទាំងពីរមិនមែនមានតែប៉ុណ្ណេះទេពោលគឺចំណុចរួមសំខាន់បំផុតរបស់វាគឺសាងសង់ឡើងដើម្បីបន្ថែមសន្ទុះដល់វិស័យទេសចរសេះសមុទ្រត្រូវបានគេរាយការណ៍ថាតំណាងឲ្យទ្រព្យសម្បត្តិនៃជីវៈចម្រុះនៅក្នុងទឹកដីនៃខេត្តកំពតសេះសមុទ្រតំណាងឲ្យភាពអត់ធ្មត់និងសុភមង្គលលើកទឹកចិត្តអ្នកស្រុកនិងអ្នកទេសចរឲ្យរីករាយជាមួយបរិស្ថានដ៏ស្ងប់ស្ងាត់ខេត្តកំពតមានចម្ងាយប្រហែល160គីឡូម៉ែត្រពីរាជធានីភ្នំពេញនិងចំណាយពេលវេលាប្រមាណ3ម៉ោងសម្រាប់ការធ្វើដំណើរដោយរថយន្តនឹងអាចឈានទៅដល់4ទៅ5ម៉ោងសម្រាប់ធ្វើដំណើរដោយខ្សែរថភ្លើងអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថែអូវើលអូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា